ស្ត្រីវ័យ30ឆ្នាំម្នាក់មិនដែលចាប់អារម្មណ៍នឹងរូបរាងខ្លួនឯងទាល់តែសោះគាត់គិតថាទម្លាប់នៃការទល់លាមករបស់គាត់ប្រហែលជាមិនអីទេដល់ជីវិតរបស់គាត់មួយឆ្នាំកន្លងផុតទៅអ្វីគ្រប់យ៉ាងបានប្រែប្រួលទាំងស្រុងព្រោះចិត្តពលដែលបានមកពីអាហារដែលគាត់បរិភោគច្រើនច្រើនរាល់ថ្ងៃតែគាត់បញ្ចេញកាកសំណល់ចាស់មិនអស់នោះបានធ្វើឲ្យសុខភាពរបស់គាត់ធ្លាក់ចុះនិងមានរោគសម្រោះទ្រុឌទ្រោមក្បាលពោះចាប់ផ្ដើមញុកខ្លាញ់ស្បែកមុខនិងដងខ្លួនឡើងស្រអាប់អារម្មណ៍ប្រែប្រួលពិសេសចិត្តពលពីកាកសំណល់អាហារដែលទទួលទានរាល់ថ្ងៃនោះស្ទើរតែធ្វើឲ្យគាត់មានជំងឺរឹសដងបាត់ស្រីរតបានសម្រេចចិត្តរកវិធីដោះស្រាយគាត់បានរកឃើញផ្លែឈើមួយយ៉ាងដែលជួយដល់ការបន្ទោបបងរបស់គាត់និងធ្វើឲ្យគាត់ប្រែប្រួលសុខភាពបាននោះគឺជាផ្លែ plum ផ្លែឈើនេះមានសារធាតុប្រឆាំងអុកស៊ីតកម្មបំបាត់ជាតិពុលនៅក្នុងខ្លួនរបស់អ្នកស្រីការបញ្ចេញចោលឬបន្ទោបបងដែលល្អគឺត្រូវបន្ទោបបងមួយថ្ងៃ3ដងកាលណាបរិភោគច្រើនតែបន្ទោបបងតិចវាជាមូលហេតុនៃជំងឺច្រើនមុខនិងស្តុកជាតិពុលនោះសារធាតុកាកសំណល់អាហារឬសារជាតិគីមីផ្សេងផ្សេងនឹងស្រូបចូលទៅក្នុងខ្លួនវិញហត់ឡើងគីឡូពិបាកសម្រកទម្ងន់ដោយសារតែមានជាតិពុលច្រើនពេកនៅក្នុងខ្លួនដំណឹងល្អពេលនេះគឺលោកអ្នកអាចដោះស្រាយបញ្ហាទល់លាមកបានដោយជោគជ័យដោយការទទួលទានផ្លែ plum ដូចអ្នកស្រីរត់ដែរដោយមិនពិបាកនៅក្នុងការស្វែងរកលោកគ្រូឱសថបរាណស៊ូសេងហួរបច្ចុប្បន្នផលិតនៅរុក្ខជាតិឱសថដំណាប់ផ្លែឈើផ្លែ plum ដែលអាចជួយលោកអ្នកពីការទល់លាមកបាន 100% ពិតមែនវាសម្រាប់ខ្លាញ់ក្បាលពោះលាងជាតិពុលដែលស្តុកច្រើននៅក្នុងខ្លួននិងជួយឲ្យអ្នកបន្ទោបបង់ត្រឹមត្រូវឡើងវិញស្បែកក៏ស្អាតគុណនឹង5លោកអ្នកអាចតាក់ទងរកដំណាប់ផ្លែ plum នេះបានតាមរយៈផេកលោកគ្រូឱសថបរាណស៊ូសេងហួរឬតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះសូមអរគុណនៅក្នុងការទស្សនាហើយកុំភ្លេចចែករំលែកបន្តទៅកាន់មិត្តភ័ក្តិនិងក្រុមគ្រួសាររបស់អ្នកសូមអរគុណ